ញ្ជើញលោកស្រីជេងសុភីមស្ថាបនិកកៃតំបានខ្មែរជាបឋមខ្ញុំព្រះករុណាខ្ញុំសូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គសូមគោរពអាដាមលោកជំទាវលោកអុកញ៉ានិងគណៈកម្មការជាទីគោរពនិងសូមស្វាគមន៍លោកលោកស្រីបងប្អូនដែលជានិស្សិតដែលបានចូលរួមនៅក្នុងកម្មវិធីថ្ងៃនេះចាថ្ងៃនេះនាងខ្ញុំមានកិត្តិយសណាដែលបានចូលរួមជាបេក្ខនារីក្នុងការប្រកួតជជែកដេញដោលពីវេទិកាស្ត្រីនិងភាពជាអ្នកដឹកនាំដែលរៀបចំដោយរដ្ឋាភិបាលសម្រាប់នាងខ្ញុំដែលជាស្ត្រីខ្មែរម្នាក់ដែលធ្លាប់ធ្វើការនៅអង្គការក្រៅរដ្ឋាភិបាលចំនួន10ឆ្នាំដែលទូមានតួនាទីជាប្រធានហើយរហូតដល់នាងខ្ញុំចេញមកធ្វើអាជីវកម្មខ្លួនឯងរយៈពេល2ឆ្នាំមកនេះនាងខ្ញុំថ្ងៃនេះសូមចូលរួមធ្វើការចែករំលែកចាដូចខាងអ្នកបងដែលជាវាគ្មិនដែលអញ្ជើញឡើងពីមុនហ្នឹងថាមិនមែនជាការជជែកដេញដោលគ្នាយកឈ្នះយកចាញ់ដាច់អហង្ការទេចាអញ្ចឹងខ្ញុំសូមលើកយកប្រធានបទមួយស្ដីអំពីស្ត្រីនិងតួនាទីជាអ្នកដឹកនាំដើម្បីឆ្លើយតបទៅនឹងវេទិកានៅក្នុងថ្ងៃនេះចាខ្ញុំសូមលើកយក3ចំណុចសំខាន់សំខាន់ដែលស្ត្រីសប្ដាហ៍ថ្ងៃកំពុងតែមានតួនាទីជាអ្នកដឹកនាំដ៏សំខាន់នៅក្នុងគ្រួសារនិងសង្គមទី1គឺតួនាទីរបស់ស្ត្រីជាអ្នកដឹកនាំនៅក្នុងគ្រួសារអញ្ចឹងយើងឃើញហើយថាគ្រប់ស្ត្រីទាំងអស់ដែលមានតួនាទីជាម្ដាយនិងជាភរិយាគឺគាត់ជាមនុស្សម្នាក់ដែលមានភាពទំនួលខុសត្រូវខ្ពស់ហើយនឹងមានភាពដឹកនាំយ៉ាងបានល្អនៅក្នុងក្រុមគ្រួសារយើងដឹងហើយថាពាក្យថាម្ដាយគឺស្ត្រីដឹកនាំកូនតាំងពីកូនទៅតកើតមកទាំងពីការថែទាំយកចិត្តទុកដាក់ណែនាំដើម្បីឲ្យកូនក្លាយជាកូនល្អនៅក្នុងគ្រួសារទាំងពីការតំណាក់តំណងសិលធម៌នៅក្នុងការរស់នៅរួមទាំងធ្វើយ៉ាងណាជួយឲ្យកូនប្រុសស្រីរបស់ម្ដាយទាំងអស់ហ្នឹងរបស់ម្ដាយហ្នឹងទទួលបានគេហៅថាភាពជោគជ័យហើយនឹងក្លាយជាបុគ្គលល្អនៅក្នុងសង្គមផងដែរនេះគ្រាន់តែស្ត្រីដើរតួនាទីមួយដែលគ្រាន់តែធ្វើត្រឹមតែជាម្ដាយទេដោយពាក្យយើងដែលហៅថាពាក្យចាស់ចាស់ចំណាំនិយាយថាបើចង់មើលកូនឲ្យមើលម្ដាយមុនសិនចាអញ្ចឹងសូមអបអរសាទរទៅដល់ស្ត្រីជាម្ដាយដែលមានវត្តមាននៅទីនេះផងដែរចា៎ទី2ខ្ញុំសូមលើកយកតួនាទីរបស់ស្ត្រីនៅក្នុងការដឹកនាំអាជីវកម្មក្រុមហ៊ុនឬក៏គាត់មានតួនាទីជាប្រធាននៅតាមស្ថាប័ននានាខ្ញុំក្នុងនាមជាអ្នកធ្លាប់ធ្វើជាប្រធានកម្មវិធីនៅតាមអង្គការអន្តរជាតិមួយចំនួនដែលខ្ញុំធ្លាប់ធ្វើការកន្លងមកហើយរហូតមកដល់ខ្ញុំធ្វើអាជីវកម្មខ្លួនឯងសម្រាប់ខ្ញុំក្នុងនាមជាស្ត្រីហើយជាថ្នាក់ដឹកនាំម្នាក់គឺខ្ញុំតែងតែមានទស្សនវិស័យឆ្វេងឆ្ងាយចាទស្សនវិស័យរបស់ខ្ញុំគឺខ្ញុំចង់ឃើញក្រុមគ្រួសារសហគមន៍ដែលខ្ញុំកំពុងធ្វើការជាមួយនឹងគឺរស់នៅដោយភាពសុខដុមរមនាហើយនឹងមានជីវិតមួយគេហៅថាភាពឯករាជ្យនិងម្ចាស់ការនៃខ្លួនឯងនៅត្រង់ចំណុចនេះខ្ញុំផ្ដោតសំខាន់ទៅលើក្តីស្រឡាញ់ពេលដែលខ្ញុំចាប់ផ្ដើមធ្វើអ្វីមួយផ្ដោតទៅលើគឺខ្ញុំផ្ដោតសំខាន់ទៅលើក្តីស្រឡាញ់ដែលយើងហៅថាចំណងនៃក្តីស្រឡាញ់ហ្នឹងគឺមានខ្លាំងណាស់មិនថានៅក្នុងអាជីវកម្មដែលកំពុងតែធ្វើឬក៏នៅក្នុងស្ថាប័នដែលខ្ញុំធ្លាប់ដឹកនាំកន្លងមកទេចា៎ហើយទី3គឺខ្ញុំសំខាន់ខ្ញុំតម្កល់ប្រយោជន៍រួមជាធំគឺខ្ញុំមិនបានគិតថាធ្វើជាអ្នកដឹកនាំយើងត្រូវតែយកមុខយកមាត់តែខ្លួនឯងឬក៏យើងធ្វើអ្វីដើម្បីជាប្រយោជន៍ផ្ទាល់ខ្លួនទេគឺយើងត្រូវតម្កល់ប្រយោជន៍រួមជាធំសម្រាប់យើងជាអ្នកដឹកនាំហើយចំពោះអាជីវកម្មកៃតម្បាញខ្មែរដែលខ្ញុំបង្កើតឡើងទោះបីជាវាមានរយៈពេលមិនទាន់បានមួយឆ្នាំនៅក្នុងឆ្នាំ2015នេះគឺខ្ញុំមានគោលបំណងនិងទស្សនវិស័យច្បាស់លាស់ណាស់ថាខ្ញុំហេតុអីបានខ្ញុំជាបង្កើតអាជីវកម្មនឹងឡើងទី1គឺខ្ញុំចង់ចូលរួមលើកស្ទួយផលិតផលខ្មែរដូចជាសិង្ហខ្មែរប្រមងនិងកម្មាខ្មែរដែលយុវវ័យសម័យថ្មីសឹងតែភ្លេចអត់ស្គាល់ថាស្អីទៅសឹងខ្មែរហើយមិនត្រូវបានគេចូលចិត្តប្រើប្រាស់ហើយគេចូលចិត្តប្រើតែរបស់បរទេសហើយវាគឺជាសម្លៀកបំពាក់ហ្នឹងហើយគឺជាអត្តសញ្ញាណរបស់ខ្មែរយើងចា
ទី2គឺខ្ញុំកំចូលរួមកាត់បន្ថយការធ្វើចំណាក់ស្រុករបស់ស្ត្រីជាមេដាខ្ញុំដឹងព្រោះខ្ញុំជាម្ដាយដែរកាលណាស្ត្រីជាម្ដាយចាក់ចោលស្រុកដោយសារតែគាត់ស្វាស្វែងរកប្រាក់ចំណូលផ្ទាល់ខ្លួនគាត់អត់មានពេលវេលានៅមើលថែកូនទេអញ្ចឹងកូនតូចតូចគឺត្រូវទុកចោលនៅផ្ទះអត់ឲ្យជីដូនជីតាចាស់ចាស់មើលអញ្ចឹងកូនខ្វះពីខកខក្តៅអញ្ចឹងស្ត្រីជាម្ដាយហ្នឹងកាលណាគាត់មានចំណូលទៀងទាត់គឺគាត់នឹងមិនធ្វើចំណាក់ស្រុកមកធ្វើការរោងចក្រឬក៏គាត់ចេញទៅធ្វើការនៅប្រទេសផ្សេងៗទេទី3គឺខ្ញុំផ្ដោតទៅលើកំណើនសេដ្ឋកិច្ចស្ត្រីកាលណាគាត់មានចំណូលប្រចាំគ្រួសារគឺគាត់មានភាពក្លាហានក្នុងការធ្វើសេចក្តីសម្រេចចិត្តយើងដឹងហើយស្ត្រីតើកាលណាអត់មានចំណូលអីសោះគឺគាត់អត់ហ៊ានធ្វើការសេចក្តីសម្រេចចិត្តទេគាត់អត់ហ៊ានប្រឆាំងទេជាមួយនឹងមេគ្រួសារជាមួយស្វាមីអញ្ចឹងសិទ្ធិអំណាចរបស់គាត់ត្រូវបានកាត់ផ្ដាច់ទី3គឺខ្ញុំគិតថាការបង្កើតអាជីវកម្មក្នុងនាមជាថ្នាក់ដឹកនាំម្នាក់ហ្នឹងគឺខ្ញុំអាចជួយស្ត្រីក្នុងការកាត់បន្ថយអំពើហិង្សានៅក្នុងគ្រួសារពីព្រោះអីកាលណាស្ត្រីមានមុខរបរកាលណាស្ត្រីមានចំណូលទៀងទាត់ទៅបីតិចឬច្រើនក៏ដោយគឺអំពើហិង្សាខ្ញុំសំដៅទៅលើហិង្សាទាំងផ្លូវកាយទាំងផ្លូវចិត្តគឺស្ត្រីមិនត្រូវបានរងសម្ពាធដូចពីគាត់អត់ធ្វើអីសោះហើយចានេះគឺសម្រាប់ខ្ញុំអញ្ចឹងយើងឃើញថាកាលណាតួនាទីរបស់ស្ត្រីនៅក្នុងផ្នែកណាមួយនៅក្នុងជាថ្នាក់ដឹកនាំនៅក្នុងអាជីវកម្មឬក្រុមហ៊ុនគឺយើងគាត់តែមានក្តីស្រឡាញ់ហើយយើងមើលឃើញវែងឆ្ងាយថាទស្សនៈផ្សាយយើងចង់បានអីតម្កល់ប្រយោជន៍រួមជាធំហើយយើងធ្វើយ៉ាងណាដើម្បីឲ្យការរស់នៅក្នុងសហគមន៍របស់យើងនឹងពោពេញទៅដោយសេចក្តីសុខហើយចំពោះចំណុចទី3ដែលខ្ញុំនិយាយអំពីតួនាទីស្ត្រីនៅក្នុងថ្នាក់ដឹកនាំកម្ពុជាកម្ពូលយើងដឹងហើយថាស្ត្រីត្រូវបានធម្មជាតិបង្កើតមកគឺជាមនុស្សទន់ភ្លន់ដោយអ្នកបងកៅមុំបានមានសាងតែមិនទន់ជ្រាយទេអញ្ចឹងស្ត្រីត្រូវបានប្រសិទ្ធនាមថាជាមនុស្សបង្កើតនូវសុខសន្តិភាពជា peacemaker យើងឃើញហើយតាំងពីប្រវត្តិសាស្ត្រយើងអានមកហើយនឹងថ្នាក់ដឹកនាំផ្សេងផ្សេងកម្ពុជាលើពិភពលោកយើងមិនដែលឃើញស្ត្រីណាដឹកនាំប្រទេសឲ្យធ្វើសង្គ្រាមទេមិនអញ្ចឹងទេបងប្អូនចាគឺស្ត្រីគាត់តែងតែនាំនៅសារសុខសន្តិភាពជូនដល់ប្រជាពលរដ្ឋដល់ប្រទេសជាតិនិងសង្គមខ្ញុំសូមលើកយកតែស្ត្រីពីរនាក់ឯងគឺអ្នកម្ដាយទេរេសាហើយនឹងលោកស្រីអង្សានសុជីយើងមើលអ្នកម្ដាយទេរេសាគឺគាត់បានទទួលពានរង្វាន់ Nobel ដល់3ទសវត្សរ៍ជាប់គ្នាហើយគាត់គឺជាអ្នកព្យាយាមបញ្ចប់នៅសុខសន្តិភាពហើយនឹងឲ្យមានសន្តិភាពចា៎ចឹងខ្ញុំសូមចាប់ធំប៉ុណ្ណឹងដែលតកតងនឹងទូនីតិស្ត្រីនិងភាពជាអ្នកដឹកនាំចាសសូមអរគុណចាសសូមអរគុណតាមបីមោទនភាពតអូដងអូដងនៃគ្រួសារខ្ញុំនិងមនុស្ស